វីដេអូមួយនេះខ្ញុំនឹងបកស្រាយទៅលើការប្រើប្រាស់កាសស្ដាប់ត្រចៀកជំនាន់ទី4មានឈ្មោះថា AirPods 4បច្ចុប្បន្នភាពរបស់វាមានពីរ model គឺ AirPods 4អត់មាន ANC និង AirPods 4ជាមួយ ANC ឬ Anti Noise Cancellation នេះជាលើកទី1ផងដែរដែល AirPods 4មានការបំពាក់ ANC ដំបូងគេ ហើយផ្ដល់ជូននូវបច្ចេកវិទ្យាកាត់បន្ថយសំឡេងរំខាន ពីមុនដែលគេឃើញមានតែនៅលើ AirPods Pro នេះមានន័យថាមុខងារនេះវានឹងលុបចោលសំឡេងរំខានពីខាងក្រៅ ឬធ្វើឲ្យស្ងាត់បរិយាកាសរបស់អ្នកនិយាយព្រមទាំងកម្រិត IP54 ធន់នឹងទឹកធូលីដីផងដែរ AirPods 4នេះអាចសាកថ្មបញ្ចូលឥតខ្សែព្រមទាំងមានរន្ធសំឡេង ដែលអាចឲ្យអ្នកប្រើប្រាស់កម្មវិធី Find My Apple ស្វែងរកវាបានទៀតផង លក្ខណៈពិសេសរបស់ AirPods 4 ANC នេះគឺអាចប្រើប្រាស់បានរយៈពេល4ម៉ោងក្នុងការសាកថ្មម្ដង និងអាចសាកថ្មចេញពីប្រអប់បានរហូតដល់ទៅ20ម៉ោងសូមអរគុណសម្រាប់ការតាមដានទស្សនា។